សួស្តីអ្នកនរគ្នាសម្រាប់ម្ហូបថ្ងៃនេះគឺរឿងសាហាវទីអ្នកនរគ្នាណាគេខ្លះចេះញ៉ាំនិយាយទៅខ្ញុំធ្វើម្ហូបមួយមុខនេះគឺខ្ញុំអត់មានប៉ះអីទាំងអស់ហ្មងគឺខ្ញុំដាក់តែគ្រឿងឯងថ្ងៃនេះគឺខ្ញុំយកពោះនឹងទៅស្ងោជ្រក់អ្នកនរគ្នាប៉ុន្តែពោះនឹងគឺខ្ញុំឲ្យអ្នកលក់នឹងធ្វើឲ្យស្អាតហ្មងគឺខ្ញុំបលាត់ស្បែកបលាត់អីវាហើយអស់ណាបើអ្នកខ្លះគេចេះញ៉ាំគឺគេអត់បលាត់ទេគេគ្រាន់តែកោសវាគឺបានហើយហើយបន្ទាប់មកទៀតគឺខ្ញុំឲ្យគេខាប់កងកងអាហាររបៀបដែលខ្ញុំស្ងោជ្រក់សាច់ពោះនឹងគឺដំបូងខ្ញុំយកគ្រឿងទាំងអស់នឹងទៅលីងមានដូចជាគល់ស្លឹកគ្រៃដេងជាមួយនឹងស្លឹកក្រូចសើចយើងលីងគ្រឿងទាំងអស់នឹងឲ្យឡើងឈ្ងុយបន្តិចទៅចាំយើងដាក់សាច់ពោះចូលនិយាយទៅមកហូបមួយមុខនេះគឺខ្ញុំអត់មានបានប៉ះពាល់អីអ្នកនរគ្នាខ្ញុំកាន់តែវែកឆាទៅឆាមកឆាទៅឆាមកហើយដាក់គ្រឿងនេះគឺនិយាយទៅគឺខ្ញុំអត់ហ៊ានកាន់ហ្មងយើងឆាត្រឡប់ឆាត្រឡប់កុំឲ្យជាប់បាតអ្នកនរគ្នារហូតដល់សាច់របស់យើងនឹងឡើងក្រៀមបន្តិចហើយចាំយើងដាក់គ្រឿងដាក់គ្រឿងយើងមានដូចជាម្សៅស៊ុបអំបិលស្ករសហើយនឹងទឹកត្រីហើយសម្រាប់រសជាតិវិញអ្នកនរគ្នាកុំតន់យកដិតពេកព្រោះនេះយើងដាក់ឲ្យទៅចូលជាតិជាមួយនឹងសាច់របស់យើងឯណានៅពេលដែលដាក់គ្រឿងចូលហើយគឺយើងត្រឡប់សាច់របស់យើងនឹងរហូតដល់សាច់របស់យើងនឹងឡើងស្ងួតល្អបន្តិចទៅចាំយើងចាក់ទឹកចូលនៅពេលដែលទឹកយើងឡើងពុះហ្នឹងគឺវាមានពពុះអញ្ចឹងអ្នកនរគ្នាអ្នកនរគ្នាត្រូវដួសពពុះនឹងចេញនិយាយទៅស្លត្រីក្តោយស្លសាច់ក្តោយអ្នកនរគ្នាឲ្យតែមានពពុះនឹងគឺត្រូវតែដួសចេញដើម្បីឲ្យទឹកស្លរបស់យើងនឹងឡើងថ្លាហើយវាអត់ធំក្លិនយើងស្ងោរងាស់រហូតដល់សាច់របស់យើងនឹងផុយហើយបញ្ជាក់អ្នកនរគ្នាមួយទៀតសាច់ពុះហ្នឹងបើសិនជាអ្នកដែលគេចេះញ៉ាំពុះហ្មងគឺគេកោសតែស្បែកវាចេញហើយគេកាត់ទាំងក្លាវានឹងចូលស្ងោហ្មងតែខ្ញុំអញើតពេកចឹងខ្ញុំបកវាចេញទាំងអស់ហើយចុងក្រោយហ្នឹងខ្ញុំដាក់ជាមួយនឹងពងនៅពេលដែរសាច់ពុះរបស់យើងឆ្អិនហើយគឺខ្ញុំដាក់ពងពុះនឹងចូលយើងស្ងោរហូតដល់ពងពុះរបស់យើងនឹងឆ្អិននៅពេលដែលពងពុះរបស់យើងឆ្អិនហើយអ្នកនរគ្នាភ្លក់មើលម្ដងទៀតសម្រាប់រសជាតិស្ងោរហ្នឹងគឺយើងអត់តន់យករសជាតិវារៀងដិតទេដោយសារស្ងោរជ្រក់សាច់ពុះនេះគឺយើងមានទៅលាយជាមួយនឹងទឹកត្រីយើងម្ដងទៀតដើម្បីចាក់ចូលជាមួយស្ងោរយើងសម្រាប់ទឹកត្រីជ្រក់យើងគឺដំបូងអ្នកនរគ្នាត្រូវតែហាន់ជីសម្រាប់ជីហ្នឹងគឺជីស្ងោរជ្រក់យើងជីគ្រប់មុខយើងដាក់ចូលគ្នាទៅហើយយើងហាន់វាដូចជីជ្រក់អញ្ចឹងហើយបន្ទាប់មកទៀតយើងហាន់ជាមួយនឹងក្រូចឆ្មាសម្រាប់ក្រូចឆ្មាយើងហាន់នៅរាងច្រើនតិចទៅព្រោះយើងដាក់ជាមួយនឹងទឹកជ្រក់យើងផងហើយដាក់ជាមួយនឹងសាឡាត់ផងហើយសម្រាប់ទឹកជ្រក់ហ្នឹងកុំភ្លេចម្ទេសអ្នកនរគ្នាគ្រឿងទឹកជ្រក់របស់យើងមានដូចជាអំបិលប៊ីចេងស្ករសជាមួយនឹងទឹកត្រីហើយយើងច្របាច់ជាមួយនឹងក្រូចឆ្មារបស់យើងចូលទៅក្រូចឆ្មារយើងច្របាច់ទាំងអស់ហ្មងអ្នកនរគ្នាបន្ទាប់ពីធ្វើការលីគ្រឿងហើយគឺយើងត្រូវដួសទឹកស្ងោរហ្នឹងចាក់ចូលជាមួយនឹងជ្រក់ដែលយើងបានលីមិញហ្នឹងហើយយើងធ្វើការភ្លក់មើលថាទឹកជ្រក់របស់យើងហ្នឹងគឺល្មមនៅហើយស្ងោររបស់យើងក៏បានឆ្អិនដែរអ្នកនរគ្នាអញ្ចឹងនៅពេលដែលស្ងោរឆ្អិនហើយគឺយើងចាក់ទឹកជ្រក់ដែលយើងបានលីមិញនឹងចូលយើងចាក់តែមួយល្មមទៅបានហើយយើងទុកទឹកជ្រក់ហ្នឹងទុកជ្រក់ជាមួយនឹងសាច់ជាមួយនឹងពងវាខាងក្រៅមានអីអ្នកនរគ្នានៅពេលដែលឆ្អិនហើយគឺតំណងដែរតាយើងស្ងោជ្រក់ដូចគ្នាមែនអ្នកនរគ្នាប៉ុន្តែរបៀបដែលខ្ញុំធ្វើនេះគឺប្លែកជាងស្ងោជ្រក់ដែលយើងច្របាច់ក្រូចឆ្មាយកហ្មងណាប៉ុន្តែចង់និយាយថាខ្ញុំញ៉ាំតពងវាអ្នកនរគ្នា